សាលាពុទ្ធិកសិក្សាខេត្តកំពង់ឆ្នាំងបញ្ចុះបឋមសិលាសាងសង់អគារសិក្សាកម្ពស់2ជាន់10បន្ទប់នៅវត្តទួលខ្សាច់ឃុំជ្រៃបាក់ស្រុករលាប្អៀខេត្តកំពង់ឆ្នាំងអគារពុទ្ធិកសិក្សាមួយខ្នងកំពង់2ជាន់ស្មើនឹង10បន្ទប់ត្រូវបានធ្វើពិធីបញ្ចុះបឋមសិលាសាងសង់កាលពីព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2024ក្រោមអធិបតីភាពឯកឧត្តមនាយឧត្តមសេនីយ៍បណ្ឌិតសឹងសំណាងអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងអាកាសនិងលោកជំទាវនិងព្រះទិបមនីសុខឋានព្រះមេគុណខេត្តកំពង់ឆ្នាំងព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមលងចន្លៃអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ឆ្នាំងលោកស្រីម្ចាស់សប្បុរសជនរួមនឹងអាជ្ញាធរមូលដ្ឋានប្រជាពលរដ្ឋពុទ្ធបរិស័ទជាច្រើនផងដែរមានសន្និការក្នុងឱកាសនោះព្រះសិលាភិរតហែមឡូតព្រះវិន័យធរខេត្តនិងជាប្រជាអធិការវត្តវិលុកតកធលារាមហើយវត្តទួលខ្សាច់បានឲ្យដឹងថាពុទ្ធិកសិក្សាដែលបានធ្វើពិធីបញ្ចុះបឋមសិលាសាងសង់នាពេលនេះមានទទឹង9ម៉ែត្របណ្ដោយ44ម៉ែត្រមានកម្ពស់2ជាន់ស្មើនឹង10បន្ទប់សាងសង់នៅក្នុងបរិវេណនៃវត្តវិលុកតកធលារាមហើយវត្តទួលខ្សាច់ស្ថិតនៅឃុំជ្រៃបាក់ស្រុករលាប្អៀអគារពុទ្ធិកសិក្សាដែលកំពុងរៀបចំសាងសង់នាពេលនេះគឺបានចូលរួមពីសំណាក់ឯកឧត្តមនាយឧត្តមសេនីយ៍សឹងសំណាងនិងលោកជំទាវនិងលោកតាន់អេងប៉ោនិងលោកស្រីតែឈឿហួងរួមនឹងប្រជាពុទ្ធបរិស័ទជិតឆ្ងាយមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមនាយឧត្តមសេនីយ៍បណ្ឌិតសឹងសំណាងអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងអាកាសបានបញ្ជាក់ថាបច្ចុប្បន្នរាជរដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបានខិតខំពង្រឹងនិងពង្រីកវិស័យពុទ្ធិកសិក្សាឲ្យកាន់តែប្រសើរឡើងថែមទៀតដើម្បីទទួលបានទាំងបរិមាណទាំងគុណភាពដោយបន្តគោរពសេរីភាពខាងជំនឿនិងសាសនាលើកស្ទួយព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋជាពិសេសការបន្តពង្រឹងនិងពង្រីកពុទ្ធិកសិក្សានៅគ្រប់កម្រិតនៅទូទាំងប្រទេសឯកឧត្តមបានបញ្ជាក់ទៀតថាការរីកចម្រើនផ្នែកពុទ្ធិកសិក្សាដែលយើងទាំងអស់គ្នាបានឃើញដូចពេលនេះគឺមិនត្រឹមតែកាត់ឡើងពីកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងធម្មការនិងសាសនាប៉ុណ្ណោះទេប៉ុន្តែគឺទាមទារឲ្យមានការគាំទ្រនិងជ្រោមជ្រែងផងដែរពីសំណាក់លោកស្រីលោកអុកញ៉ានិងបណ្ដាសប្បុរសជនដែលធ្វើឲ្យវិស័យពុទ្ធិកសិក្សានៅប្រទេសកម្ពុជាមានការរីកចម្រើនដ៏ប្រសើរបំផុតពុទ្ធិកសិក្សាបានបដិបណ្ដាលព្រះសង្ឃតាំងពីធម្មវិន័យថ្នាក់បឋមសិក្សារហូតដល់ថ្នាក់ឧត្តមសិក្សាជាពិសេសនិស្សិតដែលក្រីក្រមិនមានលទ្ធភាពទៅបន្តការសិក្សាឆ្ងាយពីលំនៅឋានរាជរដ្ឋាភិបាលបានខិតខំអស់ពីកម្លាំងកាយចិត្តបញ្ញាស្មារតីក្នុងការជំរុញនិងគាំទ្រតាមគ្រប់រូបភាពដែលក្រសួងធម្មការនិងសាសនាដែលបានពុះពារជំនះគ្រប់ឧបសគ្គក្នុងការគ្រប់គ្រងនិងដឹកនាំវិស័យសាសនាជាពិសេសពុទ្ធិកសិក្សាធ្វើយ៉ាងណាឲ្យមូលដ្ឋាននៃព្រះពុទ្ធសាសនាកាន់តែមានការរីកចម្រើនឡើងថែមទៀត។